ចាសសូមស្វាគមន៍មកក្នុងកម្មវិធីនាយដើមបរាចាសសុខសប្បាយទេសុខសប្បាយបងចាសមិនលើកដៃស្អីអើកំពុងតែឃ្លាននាយដើមគេអូយលំអស់មាត់ប្រាក់ពេលខ្លះគេឲ្យបាត់ដូរដងថ្ងៃមកមានរឿងត្រូវនិយាយច្រើនណាស់សរុបស៊ីសុភើហ្នឹងហើយចាសឲ្យសប្តាហ៍នេះគឺថាយើងមិនដូចខុសពីសប្តាហ៍មុនៗទេគឺតែតែមានរឿងបរោះជាច្រើនដែលមកនិយាយនោះជាពិសេសគឺថាតាក់តងនឹងបរោះខ្លះក៏គាត់ពេញចិត្តលក្ខណៈនារីបែបនេះហើយនារីខ្លះក៏មិនចូលចិត្តបរោះចរិតបែបនេះដែរមិនចឹងណាតែសប្តាហ៍នេះបងខុសផ្លាច់ពីសប្តាហ៍មុនៗហ្នឹងយើងស្គាល់តែនិយាយដើមមនុស្សប្រុសហ៎ចាសប្តាហ៍នេះយើងនិយាយដើមពីមនុស្សស្រីវិញម្ដងចឹងមនុស្សស្រីមានបញ្ហាច្រើនមែនអូយរឿងច្រើនណាស់ចាមនុស្សស្រីរឿងច្រើនមាន2យ៉ាងណោះចាមនុស្សស្រីល្អនិងមនុស្សស្រីមិនល្អមនុស្សស្រីដែលមិនល្អនេះគឺថាពីសិស្សចូលចិត្តនិយាយដើមគេមែនខ្លួនឯងណាអីហើយចូលចិត្តជាពិសេសហ្នឹងថាដាក់គូដាក់មាត់ចាឲ្យមានលុយមិនចេះទុកដាក់ចាចូលចិត្តដើរធ្វើរឿងមិនល្អដាក់ប្តីឬក៏ដាក់មកមនុស្សជុំវិញខ្លួនអញ្ចឹងទៅណាចាយើងមានចំណុច5យ៉ាងដែលមនុស្សស្រីចាគួរតែជៀសវាងនៅព្រោះអីមនុស្សប្រុសគាត់អាចនឹងមិនចូលចិត្តទេចាអញ្ចឹងដើម្បីកុំឲ្យគេបាយទៅយើងមុនយើងត្រូវតែធ្វើមកជៀសវាងប្រាប់ចំណុចនោះឲ្យបានតាមប្រាប់ចំណុចនោះមានអីខ្លះតិចតៀតលោកអ្នកអ្នកបាននៅទាំងអស់គ្នាចាប៉ុន្តែមុននឹងចូលដល់ការជួបជាមួយនឹងតារាគេជួបក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺបាកាសបើសិនជាលោកអ្នកមានបញ្ហាស្រវឹងងងុយគេងឬក៏បញ្ហាភ្លេចភ្លាំងសូមគុំភ្លេចពិសារបាកាសលើប្រភេទជាពើកម្លាំងវីតាមីនចិញ្ចឹមស្បែកក្លោវីតាមីនចិញ្ចឹមស្បែកក្លោធ្វើឲ្យស្បែកសម៉ដ្ឋរលោងនិងក្មេងជាងវ័យក៏សូមអរគុណដល់ចាវីតាវ៉ៃគឺជាប្រភេទវីតាមីនសេរ៉ូមលើកទៅលើផ្ទៃមុខសរយៈពេលខ្លីគឺសចេញពីសតុកខាងក្នុងចាសប្តាហ៍នេះលោកអ្នកប្រកាសជាចង់ដឹងថាតើតារាកិត្តិយសរបស់យើងគឺជាតារារូបណាបងចង់ដឹងហ៎ចង់ដឹងតាចាឲ្យអាចទាយបានហ៎មកទៅអូដូចថាច្រើនណាស់មានតាំងពីក្មេងតាំងពីចាស់ប្រាប់បានថាមនុស្សប្រុសថ្ងៃហ្នឹងប្រុសទីណាចាតែរំភើបហើយត្រៀមមាត់ត្រៀមកហើយចឹងអេណោដាក់គេទៀតហើយមើលទៅអាខ្ពស់ខ្ពស់សាលាសបល់ស្អែងដល់ខ្មែរអង្គសបល់ស្ដាយបាយខ្មែរអង្គចាសក់ហៀងហ៊ុញហ៊ុញហ៊ុញសក់កញ្ញាញ់មែនរួញកញ្ញាញ់រួញរួញមែនកញ្ញាញ់ហ៎រួញមិនកញ្ញាញ់មិនទៅប្រភេទតែមួយអត់ទេអឺរួញគេយ៉ាងខុសគ្នាចាហើយយ៉ាងម៉េចទៀតហើយគាត់គឺជាមនុស្សដែលស្អាតទាំងរូបរាងហើយនឹងស្អាតព្រោះតាមសម្លេងនេះថាជាតារាបញ្ចូលសម្លេងហ្នឹងចាតារាបញ្ចូលសម្លេងចាបងចង់ជួបដល់នេះឥឡូវទៅជួបឥឡូវហ្មងហ៎ជួបឥឡូវហ្មងហ៎ចាអញ្ចឹងតោះយើងទៅជួបជាមួយតារាកិត្តិយសរបស់យើងទាំងអស់គ្នាសុំជ័យខំថានំនួនបែហាំងត្រាបងលួចស្នេហាលើស្រជីវ៉ាយូហើយបងខំញញឹមអូនធ្វើប្រងើយទ្រង់អើយអភ័ព្វម្លេះទេបងគ្មានភ័ព្វវាសនានឹងស្រីទើបអូនគ្មានក្តីប្រណីមេត្តាដូចគេឬមួយរូបបងមិនគួរឲ្យស្នេហ៍ឬកម្មបពេតាមផ្ដន់ទីកើតមកជាតិនេះអភ័ព្វមកវិញម្លេះកម្មវិញបញ្ចេញផលវេរីវាសនាគំរុកនាំមកតែកម្មពីឲ្យខ្ញុំវេទនីម្លេះណាសងខឹមហើយខ្ញុំនៅក្នុងជាតិនេះទ្រង់អើយស្ទើប្រែរលះរលួយខ្លោចផ្សាខំស្រឡាញ់គេគេមិនស្នេហាព្រះអើយថ្ងៃណាស្គាល់សងខឹមអូយអូនវល់មកអូនវល់មក
ស្អីនឹងបងចាស់វាសួរបងបាយមានសួរអូយវាជា come from Indian practical good បាទ let's play let's see Namaste Namaste in the sack steak ចាជាសួរបងប្រុសបាទមានសួរមានសួរបាទចាថ្ងៃនេះក៏ទីនិយាយអបរោះជប់ជាមួយនឹងចាតារាកិត្តិយសគឺចាអបរោះសង្ហាហើយសំឡេងពីរោះមិនធម្មតាប្រុសនិយាយតែឈៀងក៏ប្រុសទៀតចាគាត់តាឮសំឡេងគាត់ប៉ុន្តែខ្ញុំអត់ដឹងថារូបគាត់យ៉ាងម៉េចទេប៉ុន្តែក្នុងរឿងឥណ្ឌារឿងបរទេសរឿងថៃខ្ញុំចូលចិត្តសំឡេងតួឯងចាសំឡេងគាត់តាំងតួស្លោតាំងតួកាចហើយនឹងអូនិយាយទៅសំឡេងគាត់គឺល្បីមែនតែនហ្មងចាប៉ុន្តែមានតួច្រើនហើយមានតួកងធូម៉ាទៀតណាមានចាតួអ៊ំតួយាយបាក់ស្មៃអីតាបាក់ស្មៃអីក៏មានដែរណាមានចាតែបងគាត់គាត់និយាយធម្មតាគាត់នេះដែរណាសំឡេងគាត់ក៏ធ្ងន់ហ្មងចាប់តាមសង្ស័យហើយមែនដល់ថ្មមែនដល់ថ្មក៏បងប្រុសមកនិយាយសម្លេងមកខ្ញុំមានអារម្មណ៍សង្ស័យហើយសង្ស័យហើយសង្ស័យក្រាស់របស់ខ្ញុំរឿងឥណ្ឌារាល់ថ្ងៃរាល់ថ្ងៃតាមដានហ្នឹងក្រាស់សម្លេងចាក្រាស់សម្លេងអូយលក្ខណៈបាត់ញ៉ៃទៅបរិះហ្នឹងខ្ពស់ប្រហែល80ស្អាតមុខកូនកាត់យេសិចភេកយេចិត្តត្រូវបងឥឡូវបងភេកចាមិនដែរបងនៅពេលដែលបានស្ដាប់សំឡេងចាឥឡូវនឹងបានជួបរូបប៉ិតចាហើយនឹងបានស្ដាប់គាត់ច្រៀងទៀតមានបងមិនមានអារម្មណ៍មិនដែរថ្ងៃហ្នឹងអឺចាភាគច្រើនអ្នកដែលបានសំឡេងនិយាយបរោះច្រើនច្រៀងអត់បរោះត្រូវបងត្រូវចាបងចាបងប្រុសគាត់ច្រៀងបរោះហើយសំឡេងពីរោះបន្តែមិនតាន់ដឹងថាសំឡេងតួអង្គមួយណាទេចានៅសង្ស័យនៅឡើយទេចាអូអញ្ចឹងបងក្រាស់ស្ទើរឯងខ្នេះមិនក្រាស់ខ្លាំងខ្នេះក្រាស់សុបហ្មងស្ដាងចាចាក្រាស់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 ហ្មងពួកឯងស្គាល់សំឡេងរបស់គាត់ទាំងអស់ចាហើយក៏ធ្លាប់ធ្លាប់ធ្វើការជាមួយគាត់ចាហើយជាពិសេសគឺស្រឡាញ់សំឡេងហ្មងចាសក់បងពាក់មែនសំពត់ហ្នឹងអត់ទេធម្មជាតិមីស្រស់អញ្ចឹងហ្មងបាទស្រស់មករួចចាបងអូនទៅអូនប្រាប់ទៅអត់ខឹងណាអត់ខឹងចាអត់ខឹងច្រើនខឹងតែមើលឃើញទេបាទអីខឹងអូនស្រីស្រីមិនខឹងមើលឃើញបើខឹងខ្សឹបទៅហើយចាខឹងអូនមើលឃើញចាចង់សិតថាខឹងហើយចាអរគុណច្រើនហើយគឺថាថ្ងៃនេះកម្មវិធីមករស់បានអញ្ជើញបងប្រុសជាតារាកិត្តិយសហ្នឹងចឹងហ៎ចាដែលចាបងប្រុសគឺជាតារាបញ្ចូលសម្លេងចាទាំងខ្សែភាពយន្តភាគទាំងខ្សែភាពយន្តខ្នាតធំហើយនៅសម្លេងស្ពតពាណិជ្ជកម្មនិយាយរួមទៅគឺគ្រប់សម្លេងនៅលើចានៅទូរទស្សន៍ឬក៏នៅរោងកុនភាគច្រើនគឺជាសម្លេងរបស់គាត់ជាតួឯកចាមានទាំងតួឯកមានទាំងតួកាចមានទាំងតួចាំលោកចាចាប់រំលោកក៏មានអូយចង់សាក់ដល់ហើយចង់សាក់ស្ដាប់សម្លេងហ៎តែតែងខ្លាំងតែតែងរូលរៀលចូលរៀលចាអរគុណចានឥឡូវគេថាយើងចង់ដឹងសម្លេងបងប្រុសនេះខ្ញុំម្ចាស់តែងការប៉ាត់ប៉ុន្តែមិនដឹងតួមួយណាទេឥឡូវខ្ញុំចង់ឲ្យគាត់បញ្ចូលសម្លេងអូនផបលើសម្ដែងរឿងអាប៉ះណាផបមកលើតួឯងទេសម្ដែងភេទទី3ចាសាច់រឿងហ្នឹងណានិយាយអាបហ្នឹងឡងតែប្រុសទេហើយគាត់ស្មាតអូនប្រុសហ៎គាត់មកលោកអូនដែរមិនដែរឥឡូវអូនចង់ឲ្យបងសាក់អូនណាសំដាយកាយវិការបាទចាឥឡូវបងខ្ញុំដាក់អតិភិបឲ្យបងបងខ្ញុំធ្វើតាមសំដែងបងវិញកាយវិការបាទឥឡូវសំលេងទូឯកមុនណាចាសំលេងទូឯកសិនណាអូនេះសំលេងទូឯកទៀតអត់ទេចាំក្រោយសំលេងអូនសិនណាចាអូឯកគេចេញក្រោយក្រោយឯងឯងដែរចេញមុនទេតែជួតែទូចោសិនចាចាំទូសេចក្ដីយើងចាំតាមដានទាំងអស់គ្នាតែ1 2 3អើយអើយអូនដូចជាមានអារម្មណ៍ថាយ៉ាងម៉េចមិនដឹងទេនេះអើយដូចជាមានខ្មោចឡើងអើយអើយកំឡើងកំឡើងអាប់អើយអាប់មែនមែនខ្ញុំមិនមែនជាប្រុសទេខ្ញុំគឺជាខ្ទេងទេកំឡើងកំឡើងខ្ញុំអើយមិនដែរអូយចារឿងហ្នឹងគ្រាន់តែលឺសំឡេងប៉ុណ្ណាគឺចង់ទិញសបត់ចូលមើលហ្មងណាងាយជាពិសេសគេថាតួតួសំដែងត្រូវយកចិត្តដាក់បញ្ចូលសំឡេងផងពេលខ្លះយកល្បីសាស្ត្រដាក់បញ្ចូលសំឡេងថើបងថើតួស្រីខ្លះសំឡេងអាក្រក់អត់ណាចាលឿអាក្រក់អត់ឡើងអត់ឡើង DJ ឡើង clear ប្រហែលតួគាត់បញ្ចូលទៅតួសកោបញ្ចូលទៅល្បីចាចាំមិនល្បី complex អ្នកបញ្ចូលសំឡេងចាំបងសុំសំឡេងតួឯកម្ដងមើលឈុតតែរឿងរៀលល្បីល្បីហ៎បងតែឈុតតែទៅចំណាប់អារម្មណ៍ច្រើនជាងគេបាទឥឡូវតួឯកសំឡេងតួឯកពីរអ្នកខាងនេះម្ដងសំដែងជាមួយបន្តិចបាទសំដែងជាមួយបន្តិចនេះតួឯកចោះខ្ញុំតួឈៀននេះបាទអត់តោះឥឡូវជួយរាប់ខ្ញុំរ៉ោរឿងហ៎អញ្ចឹងហ៎អញ្ចឹងបានណាបាទឥឡូវខ្ញុំឲ្យនិយាយប៉ិតប៉ិតហ្មងណាបាទសង្សារចាស់សង្សារថ្មីចាប៉ុន្តែខ្ញុំតួឈៀននេះខ្ញុំច្រឡាក់ក្រក់អញ្ចឹងហ្នឹងហើយទៅឈួតអីចឹងទៅតោះឥឡូវចូលវិញបាទឥឡូវជួយរាប់ណាចូលរួមសម្ដែងជាមួយណាបាទចូលរួមអូខេជាតួឆ្នាំ
ឆ្នាំកាចសាហាវខូខើយងខ្នងហ៎បាទតអម1 2 3អឺវិតបងក៏ថាយើងដូចជាជួបគ្នានឹងវាជាយូរណាស់មកហើយហើយបងក៏ថាចង់នាំឪពុកម្ដាយរបស់បងមកចូលស្ដីដណ្ដឹងអូនតើអូនគិតយ៉ាងម៉េចដែរដូចជាឆាប់ពេកទៅដឹងបងអីមិនឆាប់ទេព្រោះយើងស្គាល់គ្នារយៈពេលកន្លះខែហើយអូអូនក៏ថាអញ្ចឹងក៏បានចាំអូនសួរគាត់សិនណាបាទចាំអូនសួរគាត់ហើយចាំអូនប្រាប់បងវិញបាទហើយបងក៏មិនមានសង្ស័យតាក់ទាមពីមុនមកដែរបងក៏អត់ថាបងមានតែអូនពិតមែនណាបងប្រកាសទេប្រកាសស្លាញ់តែអូនស្លាញ់តែអូនម្នាក់គាត់ចុះបើសិនជានៅសុកសុកសិតតែមានមនុស្សស្រីម្នាក់ទៀតមកអខ្រក់មកហើយរឿងរឿងសើគប់ទឹកអូនបងមិននឹងទៅចាប់អារម្មណ៍ទៅកាត់បងមិនអាចទេព្រោះអូនជាមនុស្សដែលស្អាតហើយនិយាយទៅគឺល្អគ្រប់ដប់តែម្ដងអូយអូនសប្បាយចិត្តទេនេះបានលើពាក្យនឹងអញ្ចឹងឯងបងខ្ញុំហៅបងឯងអូយអឺអាឡាអាឡាមួយណាខ្ញុំនិយាយអត់ទេគឺខ្ញុំមិនដែលស្គាល់នាងឯងទេខ្ញុំមិនដែលស្គាល់ទេហើយនេះគឺសង្សាររបស់ខ្ញុំខ្ញុំពេលកន្លងស្អាតវិញអឺបងយ៉ាងមួយណាអញ្ចឹងហ៎គឺថាបងសុំគិតមួយសិនណាហើយពិធីជាប់ពីតែញ៉ែមើលប្រុសចាស់មែនតើគឺគេគ្រាន់តែយកទូគេណាតែដល់ញ៉ែមេឈ្មោះប្រុសគេប្រែកលាអូចាំប៉ុន្តែឯនឹងគឺថាបងពេកអើខៀវដូចគ្នាសង្ស័យយើងទូប្រេងតែទូប្រេងឡើងទូខ្លាញ់ចាយើងនៅមានឈុតឆាកដែលចាគូឲ្យចាប់អារម្មណ៍ជាបន្តទៀតហើយនឹងរឿងរ៉ាវដែលចាគូឲ្យកាត់គូឲ្យថាចាប់ដឹងចាពីបងប្រុសដែលជាតារាបញ្ចូលសម្លេងដល់ល្បីក្នុងប្រទេសកម្ពុជារបស់យើងជានឹងជួបគ្នានៅវគ្គក្រោយជាបន្តទៀតនៅពេលនេះសូមសម្រាប់មួយភ្លែតសិន